ំឈ្មោះកុយឡាយអាយុ22ឆ្នាំមកវិញសុខរីវងខេត្តតាកែវភូមិបានភូមិកប្រិចពីមុនមកថាមិនវាយកាយប្រហែលតែឲ្យគាត់វាយកាយត្រូវតែមានអារម្មណ៍ចិត្តខឹងខឹងចឹងក៏វាយកាយបដូរវិញចាំថាជាឈុំ20កាយដល់លោកសូយោដើម្បីកំសាន្តអារម្មណ៍ជាមួយនឹងភាពយន្តចម្រុះព្រមទាំងតន្ត្រីដ៏ជក់ចិត្តសុបាយចិត្តទៅពេលដែលបានឈ្នះហើយឡើងទៅលេងទីសុបាយចិត្តបងពួកលេងកម្មវិធីខ្សែក៏បានពីពួកលេងពួកលេងមកធប់ដើម្បីពៀនប៉ោះស៊ីគ្នាម្ដងពៀនទៅគ្នាហ្នឹងចាញ់ខ្លះពៀននោះគេវាយមកមិនពេលហ្នឹងវាយប្រហែលនេះដូច8នេះអងចាញ់ត្រមាក់ណាចាញ់ចាញ់វល់យំនេះប៉ះចាក់អ្នកចាញ់ស្នេះប៉ះអ្នកស្នេះហោសម្រាប់ការមួយពីរង្វាន់លើកទី2មកអាជីពខ្លួនឯងខ្លួនឯងគិតថាមើលទៅអាចថានឹងមានឱកាសឡើងដល់វគ្គពាក់ដាក់ដៃគាត់ទៅឡើងដល់វគ្គដៃគាត់អីទេបងមានសង្ឃឹមមកសង្ឃឹមខាងនេះបានសង្ឃឹមមកពីដៃគូគាត់ស្អប់ស្អប់ពេកឬក៏ជាចាក់លើសមត្ថភាពក្នុងការបង្ហាត់អីយ៉ាងមកទេជឿជាក់លើសមត្ថភាពខ្លួនឯងការបង្ហាត់អូនចាប់និយាយថាអូនមើលឃើញនៅច្បាស់ខ្វះខាតប្រមាណទៀតទេឃើញខ្លួនឯងថាខ្វះខាតទី1ខ្វះខាតចំហូរចង្គង់រឹងកម្លាំងអត់ដល់ខ្ញុំនឹងបង្រឹងមុខហាត់ឲ្យបានទៅដល់វគ្គដាច់ព្រាត់សង្ឃឹមហ្មងសង្ឃឹមថាខ្លួនឯងដល់មុខនឹងមានគេឈ្មោះល្បីដូចបងៗវិញ